ទទួលនិមន្តមកសម្ដែងក្នុងឱកាសនៃពិធីបុណ្យរំលឹកខួបដាប្រចាំឆ្នាំដែលធ្លាប់តែធ្វើរៀងរៀបដរាបមកនៅភូមិអស់ជាងនេះទៅដល់ដាច់ចន្លោះឆ្នាំមួយមួយទេដូច្នេះនៅក្នុងឱកាសពេលនេះដែលនឹងនាំយកធម៌ទេសនាមកសម្ដែងដើម្បីចែកជូនដល់អស់លោកអ្នកស្ដាប់ដែលបានអញ្ជើញមកជួបជុំគ្នានៅក្នុងឱកាសនៃពិធីបុណ្យនេះអាត្មាសូមរៀបរាប់នៅធម៌ទេសនាដែលត្រូវនាំយកមកអធិប្បាយទៅរៀងទៅតាមលំដាប់នៃបែបបទពុទ្ធភាសិតយ៉ាងខ្លីដែលបានធ្វើទុកមកពីខាងលើនេះដើម្បីនឹងជូនអស់លោកអ្នកស្ដាប់ទាំងអស់ទុកជាការពិចារណានិងបំពេញសមាចរិយាដើម្បីជាប្រយោជន៍កុំឲ្យមានការខ្វះខាតឬដើម្បីនឹងបំពេញនៅសេចក្តីត្រូវការរបស់អស់លោកអ្នកស្ដាប់ទាំងឡាយប្រយោជន៍ដើម្បីនឹងបានញ៉ាំងដំណើរគឺសេចក្តីប្រតិបត្តិរបស់យើងឲ្យបានជឿនលឿនទៅមុខព្រោះថាមនុស្សយើងទាំងអស់ដែលកើតមកនៅក្នុងលោកនេះយើងទាំងអស់គ្នាសុទ្ធតែមានសេចក្តីប្រាថ្នាចង់បានប្រយោជន៍និងសេចក្តីសុខព្រមទាំងគុណជាតារាបមនុស្សលោកឬទេវលោកនិរលោកព្រហ្មលោកសត្វដែលកើតនៅក្នុងពិភពទាំងអស់នេះយើងដឹងច្បាស់ហើយថាជាអ្នកមានសេចក្តីប្រាថ្នាតែចំពោះគុណឬចំពោះប្រយោជន៍ឬចំពោះសេចក្តីសុខឬក៏សុខមង្គលសិរីសួស្តីជ័យជោគតែប៉ុណ្ណេះគឺអស់គ្នារមែងនាំគ្នាស្អប់ខ្ពើមនៅការអពមង្គលនៅការគ្រោះគុណនៅបាបមិត្តនៅសេចក្តីទុក្ខវេទនានៅការដែលខ្វះខាតអំពីប្រយោជន៍ឬនៅការដែលចង់ជៀសវាងឲ្យផុតអំពីទុក្ខីបាបគ្រោះគ្រប់បែបយ៉ាងដែលរួមចូលក្នុងអពមង្គលនេះគឺជាសេចក្តីពិតណាស់តាមផ្លូវពុទ្ធសាសនាក្តីតាមផ្លូវលោកទេដែលធ្លាប់និយមមកនេះក្តីរមែងមានសេចក្តីចំណងឬសត្វរមែងត្រូវការដោយបែបនៃគោលដៅទាំងប៉ុន្មានដែលបានធ្វើយ៉ាងសង្ខេបពីខាងលើនេះគឺថាបើសួរមនុស្សនៅលើផែនដីទាំងអស់ដែលមានជាច្រើនពាន់លានអ្នកនេះដោយបញ្ហាតែមួយសួរថាអ្នកដែលចង់រស់នៅក្នុងលោកនេះតើអ្នកចង់បានអីមនុស្សក្នុងលោកទាំងមូលនេះមិនចាំបាច់បង្រៀនឲ្យឆ្លើយទេគង់តែម្នាក់ម្នាក់នោះអាចឆ្លើយប្រាប់មកអ្នកសួរវិញប្រាប់ទៅតាមតែបែបបទតែមួយយកតែគ្នាទៅចឹងគឺថាចង់បានតែសេចក្តីសុខសិរីសួស្តីជ័យមង្គលយុទ្ធសម្បត្តិភោគទ្រព្យតែប៉ុណ្ណឹងឯងតែកើតឡើងទាំងអស់គ្នាគឺប្រាថ្នាចង់បានតែប៉ុណ្ណេះហេតុនេះបានជានៅសម័យពុទ្ធកាលកាលដែលព្រះពុទ្ធជាម្ចាស់យើងគង់ប្រជជននៅកាលនោះមានទីសង្ស័យចឹងដែរមានមនុស្សភាគច្រើនតែក្នុងចំណោមអ្នកដែលកើតសេចក្តីសង្ស័យឆ្ងល់នេះបានលេចឈ្មោះរបស់សម្លេងជាងគេហើយបានចូលទៅសួរឆ្លើយចំពោះព្រះពុទ្ធជាម្ចាស់ផងមានព្រាហ្មណ៍ម្នាក់ឈ្មោះហៅថាសុភមានលុកព្រាហ្មណ៍នេះត្រូវជាកូនកំឡុងរបស់ព្រាហ្មណ៍ម្នាក់ទៀតឈ្មោះហៅថាតោជ័យព្រាហ្មណ៍សុភមានលុកនេះជាបរិសកំឡោះគឺជាក្មេងកំឡោះម្នាក់ដែលបានសិក្សាវិជ្ជាក្នុងព្រាហ្មណ៍សាស្ត្រឬក្នុងត្រៃវេទចេះចាប់ច្រើនកពីតាមសាសនាព្រាហ្មណ៍ចេះច្រើនណាស់ពីវេទទាំងប៉ុន្មានចេះតាំងពីមុនវេទឬក៏យមវេទជាដើមគឺបានចេះចាប់តាគ្រប់រហូតដល់ទៅក្បួនជាលក្ខណៈមនុស្សដែលចូលក្នុងហោរាសាស្ត្រថែមទៀតក៏ដល់ទៅនខត្តឫទ្ធិគឺផ្កាយទាំងឡាយដែលរះនៅពេញពិភពលោកនេះអាចស្គាល់នុបគ្រោះរបស់ផ្កាយទាំងអស់នេះបានចាប់តាគ្រប់គ្មានចន្លោះទេមានមកពេល រៀបខ្លួនឯងគិតខ្លួនឯងស្គាល់ខ្លួនឯងមិនដាច់ស្រេចហើយមិនដឹងជារកចម្លើយមកឆ្លើយឲ្យត្រឹមត្រូវស្របទៅតាមសេចក្តីឆ្ងល់នេះបានទេដែលគំនិតគាត់គិតនោះថាយ៉ាងនេះគាត់ថាឆ្ងល់ណាស់មនុស្សដែលកើតមកក្នុងលោកនេះបើមាននាទីមកកើតជាមនុស្សដូចគ្នាហើយហេតុអីបានជាចាំបាច់វាយថ្នាក់វាយជាន់ធ្វើឲ្យមនុស្សទៅជារបៀបបែបបាត់ផ្សេងគ្នាបើថាផ្សេងគ្នាត្រឹមតែភេទគឺថាមានតែស្រីមួយភេទមានតែបរិសុទ្ធមួយភេទប៉ុណ្ណេះមិនជាឆ្ងល់ទេក៏ប៉ុន្តែឆ្ងល់ថាមនុស្សដែលកើតមកនេះមិនក៏ចាំបាច់មានអ្នកមានមិនក៏ចាំបាច់មានអ្នកក្រមិនក៏ចាំបាច់មានមនុស្សរូបល្អហើយមិនក៏បានជាមានមនុស្សរូបអាក្រក់មិនក៏បានជាអ្នកមានអាយុវែងមិនក៏មនុស្សខ្លះទៅជាអាយុខ្លីអ្នកខ្លះហេតុអីបានជាទៅជាមានសេចក្តីសុខច្រើនអ្នកខ្លះតើទៀតហេតុអីបានជាទៅជាមានជំងឺបង្កាត់រោគជាជាជាមានច្រើនអ្នកខ្លះហេតុអីក៏បានជាទីមានទីស្រឡាញ់រាប់អានច្រើនគ្នាអ្នកខ្លះហេតុអីបានជាមានទីស្អាតច្រើនម្ល៉េះហើយបច្ច័យអស់ទាំងនេះតើវាមានអីនឹងព្រៀងចេះតែឆ្ងល់គួយបណ្ដាចិត្តបណ្ដាស្រាយជ្រាវទៅក្នុងផ្លូវវេទនៅក្នុងកម្ពីរបស់ខ្លួនមាននិខណ្ឌគឺកម្ពីធំរបស់សាសនាព្រាហ្មណ៍នឹងជាដើមក៏ស្រាយជ្រាវរាវរកបាត់និតិកាដែលគូកំណត់របស់គាត់បានគិតមកនឹងក៏រកមិនឃើញទេរកចម្លើយក្នុងកម្ពីរបស់សាសនាព្រាហ្មណ៍មកឆ្លើយឲ្យត្រូវនឹងសេចក្តីសង្ស័យគាត់ក៏មិនឃើញចូលទៅសោះគាត់ក៏តាំងគិតក្នុងចិត្តម្យ៉ាងទៀតថាក្នុងលោកនេះគង់តែមានសាស្តាណាដែលមានដិទ្ធិនិងសេចក្តីចេះដឹងផ្សេងពីអញមិនខានលោកក៏គិតពិចារណាយូរបន្តិចទៅក៏ឃើញថាទេលឺសូរគេនិយាយថាសមណៈគោតមជាបុគ្គលល្បីល្បាញណាស់ជាសាស្តាពូកែណាស់ចេះដឹងច្រើនណាស់ប្រាថ្នាអត់ឬបញ្ហាកម្មផ្សេងផ្សេងដែលអ្នកណាទៅសួរឬគេនិយាយថាចេះតែឆ្លើយរួចមិនទៅជាអ្នកគឺឆ្លើយតែជំពាក់ក្នុងចម្លើយដោះតាមបញ្ហាផ្សេងផ្សេងរបស់អ្នកសួរទេអញ្ចឹងចាំឲ្យលុយលោកពេលវេលាតាំងគួរឲ្យទៅសួរសមណៈគោតមក្នុងរឿងនេះមើលតើទៅអាចនិយាយប្រាប់បានទេក្នុងហេតុបច្ច័យយ៉ាងប៉ុន្មានដែលអញឆ្លើយនេះក៏មាននោះគឺបរិសុទ្ធសម្លាស់ដែលមានរូបស្អាតហើយចេះរៀបមន្តយ៉ាងច្រើនអស្ចារ្យក្នុងចំណោមព្រាហ្មណ៍អ្នកសិក្សាវិទ្យាមន្តទាំងអស់បានឱកាសលើពេលវេលាសម្រាប់ខ្លួនឯងរួចហើយក៏តាំងស្លៀកបណ្ដាប់សម្ពុតតខ្លួនក្បាលតជាលាតតាមទំនៀមទម្លាប់ព្រាហ្មណ៍អ្នកដែលចូលទៅកាន់ទីប្រជុំឬស្វែងរកសុខមង្គលអ្វីដើម្បីខ្លួនគេតាមលទ្ធិព្រាហ្មណ៍គេច្រើនទៅជាការប្រកបអញ្ចឹងដឹងថាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់គង់នៅក្នុងវត្តជាប្រពន្ធវានឹងក៏កាត់សម្ដៅទៅកាន់វត្តជាប្រពន្ធតែម្ដងពេលដែលទៅដល់បានចូលទៅកាន់សំណាក់ព្រះពុទ្ធពលគឺព្រះសមណៈគោតមបរមសម្ពុទ្ធជាម្ចាស់របស់យើងដោយព្រាហ្មណ៍បានសម្ដែងសេចក្តីសំគួរគឺធ្វើបតិសន្ធារៈទៅកាន់ព្រះមានព្រះភិក្ខតាមភ្ញៀវថ្មីដែលមកដល់ផ្ទះអ្នកម្ចាស់ផ្ទះហើយក៏សម្ដែងសេចក្តីសំគួរតាមបែបបទរបស់ព្រាហ្មណ៍ទៅមិនបានជាអ្នកគោរពតាមបែបបទនៃលទ្ធិពុទ្ធសាសនាយើងទេពីព្រោះគេមកក្នុងឋានៈគឺជាព្រាហ្មណ៍មិនមែនត្រូវជាសិស្សរបស់ព្រះសមណៈគោតមនោះឯណាហើយនេះបានជាព្រាហ្មណ៍មិនដោះឈ្មោះក្បាលគឺគាត់ឲ្យជាក្បាលជើងមុំពុទ្ធតានៅតែជើងមុំតែចឹងពីព្រោះជនជាតិឥណ្ឌាគេជួបតែក្បាលតែចឹងហើយទៅបរោះវាលែងតែស្ត្រីបើស្ត្រីគឺទទួលទៅវិញតែចំណែកខាងប្រុសប្រុសគឺជួបក្បាលនោះគឺយើងយកប្រមាមកជួបក្បាលទៅធ្វើជាការចឹងក៏ប៉ុន្តែរឿងនេះគឺវាជាទំនៀមទម្លាប់របស់អ្នកជនជាតិឥណ្ឌាតាំងពីកាលណាមករហូតមកដល់ថ្ងៃនេះក៏នៅតែចឹងគាត់មិនដោះជាក្បាលទេបានទៅអង្គុយក្នុងទីចំពោះប្រភពក៏មានពធិហើយគាត់សុំឱកាសថាគោគោតំណោះមកពិតប្រកោដំខ្ញុំបានឮថាព្រះសមណៈគោតមគឺជាបុគ្គលឈ្លោះវៃជាអ្នកមានបញ្ញាជាអ្នកខំប្រសពមានគំ ងឹតជ្រៅជ្រះចេះអត់ប្រាថ្នាឬបាក់ដោះស្រាយបញ្ហាខ្លះផ្សេងផ្សេងតាមអ្នកដែលបានចូលមកសួរនៅតែនៅក្នុងឱកាសដែលគេមានសេចក្តីសង្ស័យនេះបានអត់មានស្អីតែចំណោះចំណេទេប៉ុន្តែបើជារឿងនឹងពិតមែនក្នុងឱកាសនេះខ្ញុំសូមឱកាសពីព្រះសមណគោតមដើម្បីសួរបញ្ហាខ្លះតើព្រះសមណគោតមនឹងអាចបើកឱកាសឲ្យខ្ញុំសួរបានទេបើបានក៏ថាបានបើថាមិនបានខ្ញុំក៏នឹងគិតលៃលោកតទៅទៀតសម្រាប់លោកព្រះមានព្រះភិព្រះអង្គបានទ្រង់ត្រាស់តបទៅកាន់ទុក្ខនិនុថាអើទុក្ខនិនុល្អហើយដែលអ្នកបានចូលមកកាន់សំណាក់តថាគតនេះគឺជាការមានភ័ព្វគាត់ប្រសើរសម្រាប់អ្នកហើយហើយនេះតថាគតមិនខ្ចាំងខ្ទប់មិនខត់នៅអធិស្ឋានរបស់អ្នកទេអ្នកចង់សួរអីអ្នកមានបំណងចង់ដោះស្រាយបញ្ហាអ្វីដោយការបណ្ដឹងសួរមកកាន់តថាគតអ្នកអាចសួរបានតថាគតអាចនឹងនិយាយប្រាប់បានទៅតាមចំនួនដែលអ្នកសួរហើយនេះតថាគតនឹងបើកឱកាសឲ្យអ្នកសួរអីសួរចាស់ព្រះពុទ្ធជាម្ចាស់បានទ្រង់ប្រទានឱកាសដល់ទុក្ខមាននោះគាត់ក៏លើកយកបញ្ហាកម្មពីខាងដើមដែលអាត្មាបាននិយាយមិញហ្នឹងមករៀបរាប់គាត់រៀបរាប់យ៉ាងវែងគឺតំងគាត់សួរថាមកទឹកប្រគល់ដំដល់ចម្រើនមនុស្សដែលកើតមកក្នុងលោកនេះមានច្រើនណាស់បើរាប់ចំនួនពិបាកនឹងស្មានឲ្យត្រូវសត្វគ្រប់ណាស់ពីព្រោះមានច្រើនជាតិច្រើនសាសច្រើនរបៀបបែបបាត់ភាសានិងការប្រព្រឹត្តរស់នៅផ្សេងផ្សេងពីគ្នាតែខ្ញុំព្រះអង្គសង្ស័យថាហេតុអ្វីបានជាមនុស្សកើតមកហើយមានសភាពរស់នៅមិនស្មើគ្នាបើបានជាមកកើតជាមនុស្សគួរតែរស់នៅឲ្យស្មើគ្នាទៅគឺថាមានអាយុស្មើគ្នាទៅរដ្ឋបတ်ដូចគ្នាទៅជាមនុស្សបានសេចក្តីសុខបានដូចគ្នាទៅបើថាទទួលទុក្ខទោសគ្រោះថ្នាក់ឲ្យមានទុក្ខទោសគ្រោះថ្នាក់ដូចគ្នាទៅបើថាមានអាយុវែងឲ្យមានអាយុវែងដូចគ្នាទៅបើថាមានអាយុខ្លីក៏ឲ្យមានអាយុខ្លីដូចគ្នាទៅបើថាជាអ្នកក្រក៏ឲ្យក្រដូចគ្នាទៅបើមិនបើជាអ្នកមានរដ្ឋបတ်ក៏មានរដ្ឋបတ်ដូចគ្នាទៅចាស់ហេតុអីបានជាចាំបាច់ថ្ងៃមនុស្សឲ្យកើតមកទៅជាអ្នកមានអ្នកមានមានអ្នកក្រមានអ្នកខ្មៅមានអ្នកសមានអ្នកល្អមានអ្នកអាក្រក់ច្រើនបែបច្រើនបាត់រកទៅកំណត់មិនបានអញ្ចឹងតើព្រះសមណគោតមយល់ឃើញថាការនេះមិនមែនអត់ពូជទេហើយកុំយល់ថាការកើតមកជាមនុស្សជាសត្វមានសភាពបែបបាត់រស់នៅខុសគ្នាតាំងពីអាយុជីវិតតាំងពីទ្រព្យសម្បត្តិតាំងពីយោបៈតាំងតែពីសេចក្តីសុខតាំងពីសេចក្តីទុក្ខមិនមែនអត់ហើយទេច្បាស់ជាមានមូលហេតុនៅសុភៈហើយត្រូវដឹងថាមានតែមួយទេកម្មនេះឯងវាជាមេចំណែកវាជាដើមព្រៃវាជាមូលដ្ឋានវាជាឫសគល់វាជាហេតុសម្រាប់ញ៉ាំងសត្វអស់ទាំងនេះឲ្យទៅជាអ្នកមានកំណើតខុសគ្នាអញ្ចឹងគឺថាមិនឲ្យដូចគ្នាទេដូចមិនកើតពីព្រោះចូលដែលសត្វតាងមកនោះវាខុសគ្នាអញ្ចឹងនៅទុក្ខមាននោះហើយត្រូវចាំស្ដាប់ដល់ថាគិតនិយាយប្រាប់ថាសត្វដែលកើតមកក្នុងលោកជាមនុស្សដូចគ្នាហេតុអីបានជាសត្វមួយពួកមានអាយុវែងហេតុអីបានជាសត្វមួយពួកមានអាយុខ្លីបើថាពុទ្ធនិយាយប្រាប់បានថាហេតុទាំងពីរហ្នឹងគឺមានកម្មជាអ្នកបែងចែកឲ្យហេតុដែលនាំឲ្យសត្វមានអាយុវែងមកពីសត្វនោះបានប្រព្រឹត្តធ្វើអំពើកុសលកម្មមានអបច្ច័យនកម្មឬការវិចារអាណាពិបាតកម្មជាដើមគឺមានការគោរពការក្រៃក្នុងប្រការរៀនស្ដារវត្ថុបុគ្គលបុគ្គលដែលមានចាស់គឺបុគ្គលចំណេះដោយឆ្នាំដោយវ័យដោយជាតិដោយចំណេះវិជ្ជាជាដើមគឺចេះធ្វើក្តីសង្គ្រោះក្នុងពួកបុគ្គលនោះទៅនាំឲ្យគេមានអាយុវែងដោយមានការវិចារមិនកំណត់សត្វជាដើមអចំណែកខាងអ្នកដែលមានអាយុខ្លីកើតមកជាមនុស្សនឹងទេដែរជាអ្នកមនុស្សប៉ុន្តែទៅជាអ្នកមានអាយុខ្លីមកជាអ្នកមិនបានសមាទានកម្មផលដូចដែលតាគិតបាននិយាយមកពីខាងលើនេះគឺជាអ្នក នៈខ្វះអបច្ច័យនៈខ្វះការកំសំគួរនិងជាមនុស្សប្រហែលកាលកាយមានទឹកកំណាចគោខៅប្រព្រឹត្តធ្វើអំពើបាណាពិបាកកម្មដោយនាំឲ្យកៅមកច្រើនណាស់ទៅនឹងរស់នៅឲ្យវែងមិនកើតទេត្រូវតែមានអាយុខ្លីដែលកើតមកបំពេញបានរាងកាយជាមនុស្សរស់នៅបានពេលវិញ្ញាណតិចជាងគេអញ្ចឹងនឹងជាហេតុបច្ច័យមួយមួយវិញទៀតឡើយឆ្ងល់ថាហេតុអីបានជាមនុស្សកើតមកចាំបាច់មានមានមានក្រទៅអីតែថាមានមិនក៏មានឲ្យដូចគ្នាទៅបើមនុស្សដូចតែគ្នានឹងក៏មិនមែនមកពីអត់ហេតុបច្ច័យគឺមានដូចតែគ្នាអ្នកត្រូវដឹងថាហេតុដែលញ៉ាំបណ្ដាលឲ្យមនុស្សឬទេវតាទាំងអស់បានទទួលភោគសម្បត្តិកិត្តិយសខ្ពង់ខ្ពស់ជាកហបតីឬជាមហាក្សត្រជាស្ដេចចក្រពត្រាភិរាជជាដើមទៅមិនមែនអត់ហេតុទេគឺបានបំពេញហេតុនៃកម្មខាងដើមរបស់គេដែលជាជួកុសលកម្មខាងចំណែកនៃការបរិច្ចាគទានទេដូច្នេះអំពើគឺការបរិច្ចាគទ្រព្យធនធានជាទានដោយវិជាចិត្តរបស់គេនាំឲ្យគេបានសម្រេចនៃសម្បត្តិទៅជាអ្នកមានយ៉ាងសម្បូរស្ដេចស្ដាំមិនខ្វះមុខមិនខ្វះក្រោយមិនមិនជាអ្នកប្រដាប់ប្រដួសរហូតដល់ធ្លាក់ខ្លួនទៅជាមនុស្សអនាថាដល់សំភារទីនោះទេគឺត្រូវតែបានទទួលយកគុណទ្រព្យយ៉ាងកក់ប្រសើរដោយមិនទៅចាំបាច់ប្រឹងខំប្រមាណផងទ្រព្យសម្បត្តិនោះត្រូវបានមកដោយឯងក៏មានបានមកដោយសេចក្តីព្យាយាមជាបច្ចុប្បន្នខ្លះក៏មានហើយការបានរបស់គេនោះទៀតក៏មិនវិនិច្ឆ័យបាត់បង់ទៅណាដែររមែងស្ថិតនៅដោយជាងចាត់ប្រាសចាកភយន្តរាយមានចាក់អន្តរាយកើតអំពីកោជាដើមមិនអាចទៅលួចយកប្រាក់ពីបានទេអ្នកឯងត្រូវពិនិត្យមើលដែលថាពុទ្ធអាចចង្អុលតួយ៉ាងបានព្រះអង្គទ្រង់សម្ដែងឧទាហរណ៍ក្នុងប្រការនេះដោយច្រើនហើយឧទាហរណ៍នេះដែលមានយ៉ាងស័ក្តិសិទ្ធិជាងគេដូចជាជួបដឹកកសែថៃជួបដឹកកសែថៃមានសម្បត្តិច្រើនណាស់ប្របានអាជីពស្ត្រីដែលជាស្ដេចសាមីនៅក្នុងក្រុងរាជគិគ្រាន់តែលើកកងចាប់ទៅមិនជួបដឹកកសែថៃដើម្បីប្លន់យកទ្រព្យសម្បត្តិរបស់គាត់នឹង6 7ដងទៅហ៊ានទៅរាប់ម៉ឺនទៅដល់ក្បែរកំពែងយ៉ាងរបស់ទូតដឹកកសែថៃទូតដឹកកសែថៃមិនទាំងដឹងថាប្របានអាជីពស្ត្រីទៅមកយៈពួកយៈធំធំមិនដឹងជាមកពីណាមកការពារឲ្យទូតដឹកកសែថៃមិនទាំងប្រាប់ថាខ្លួននឹងមកដើម្បីការពារទ្រព្យសម្បត្តិទូតដឹកកសែថៃផងទេដេញវាយដំកងចាប់របស់ប្របានអាជីពស្ត្រីរត់ប្រាស់យកតែអាយុ2 3ដង6 7ដងកុំឲ្យបានជាការអីសោះតែត្រឹមបាននិយាយប្រាប់អាត្មាខ្លួនឯងទៅគេវិញតែប្រាប់ឲ្យជួយដឹកកសែថៃហ្នឹងណែលោកសេដ្ឋីខ្ញុំលាក់បាំងអីខ្ញុំបានខ្ញុំមានកំណត់ត្រង់ទៅប្លន់ប្រាប់មកឯងនេះ6 7ដងមានសង្កងចាប់របស់ខ្ញុំប្រកបដោយអង្គ4មានកងចាប់ផ្សែងតម្រៃពលស្មើជើងពលរទេសជាដើមប្រឡោមពុតប្រសាទនៅឯងទៅចេះតែមានវគ្គវាដេញដំកងចាប់ខ្ញុំរត់ប្រាស់យកតែយកទៅឯងថៃបានទីចឹងទូដឹកយកដៃរត់ទ្រូងទៅជីអើប្រមហាក្សត្រម្ចាស់ជីវិតទ្រង់ចង់បានទ្រព្យសម្បត្តិអាត្មាអញរហូតដល់ទៅលើកចុះទៅច្បាស់ដណ្ដើមយកអាត្មាអញគ្មានបានដឹងខ្លួនអីតិចសោះយកមិនបានជួបដឹកកសែថៃបាននិយាយទូថាព្រះអង្គសពរិទ្ធរតីចង់បានទ្រព្យរបស់ទូលបង្គំទូលបង្គំអាចថ្វាយបានពីព្រោះថាទ្រព្យទាំងអស់នេះបើទូលបង្គំមិនឲ្យអ្នកណាទេអ្នកនោះទឹកជាយកមិនបានកំថាឡើយទៅនេះឬទ្រព្យសម្បត្តិពុទ្ធឲ្យតែស្ដីសូម្បីតែរងទេគឺថាសរសៃជើងយ៉ាងខ្លីបំផុតដែលជាប់នៅមួយគូតមួយជលធ្លាក់ទៅក្នុងដីបើខ្ញុំព្រះអង្គមិនថាឲ្យអ្នកណាទេមនុស្សទឹកជាយកមិនបានចោលទៅសោះសូមព្រះអង្គជ្រាបតាមបែបបទនេះមកឲ្យជាត្រីជឿតម្រាងជឿមែនជឿថាជឿដឹកនៅឯងបកែមែននៅឯងពិតជាបុគ្គលអសិទ្ធមែនពួកខ្ញុំជឿយានច្រើនដងណាស់តែយកទ្រព្យសម្បត្តិឯងមិនបានទេបានជាជាដឹកកសែថៃមានវាសនាខ្ពស់ដល់ប៉ុណ្ណេះពីព្រោះគេបានធ្វើមុនពីការបរិច្ចាគទានពីនឹងវាសម្បានអញ្ចឹងកាលមុនគេជាអ្នកក្រដល់យើងចឹងដែរមិនទៅខុសគ្នាប្រមាណចឹងទេគាត់ជាអ្នកក្រីក្រចឹងដែរតែគាត់កាលនោះគាត់កើតជាមនុស្សដែលធ្វើចំការទៅគាត់ដាំអំពៅអ្នកទទួលទានខ្លះលក់ដូរខ្លះអញ្ចឹងក៏ប៉ុន្តែគាត់បានយកអំពៅនឹងមកទៀតយកទឹកប្រគេនជាចំណែកនៃភេសជ្ជៈទាននឹងដល់ព្រះសង្ឃហើយគាត់បានធ្វើបច្ចៈ រាភិដ្ឋានក្នុងការប្រគេនភេសជ្ជៈទីបាបសង្ឃសុំថាប្រាប់សម្បត្តិរបស់ខ្ញុំបកករណាកាលណាកើតទៅក្នុងអនាគតដែលមានទ្រព្យសម្បត្តិតិចក្តីច្រើនក្តីរបស់ទាំងអស់នេះបើខ្ញុំមិនអោយយ៉ាងណាសូមបីយ៉ាងនោះជាបុគ្គលមានឫទ្ធិអំណាចពិសេសយ៉ាងណាក៏ដោយកុំអោយយកបានឲ្យសោះដោយសារនិសង្ឃរបស់ទីនឹងហើយបានចំណំឲ្យជាបទសោថៃនោះគាត់មានសម្បត្តិយ៉ាងសម្បើមហើយជាលួចយកមិនបានក្នុងផ្ទះគាត់នោះតាមដែលរឿងរ៉ាវនិយាយមកមនុស្សលោកយើងពិបាកណាស់ពិបាកនឹងដូចគាត់ព្រោះប្រពន្ធគាត់មិនមែនជាស្ត្រីមនុស្សយើងទេការដែលគាត់មានវ័យរៀបនឹងបានភរិយាស្រីកែវមកពីអន្តរពុរុសទ្វីបគឺមកពីដាប្រោទ្វីបស្រីកែវនោះខុសពីស្រីយើងមិនមែនដូចស្រីយើងទេដែលគេហៅថាស្រីគ្រប់លក្ខនោះខែល្ងាខែល្ងាសាច់ស្រីកែវទៅជាក្តៅបើខែក្តៅសាច់នាងទៅជាត្រជាក់អាចបានទៅជាចំហាយឃុំឃុំក្រងឲ្យកើតសេចក្តីសុខភាពដល់ស្វាមីរបស់ខ្លួនគ្រប់អរិយាប័ត្រទាំង4និងរដូវទាំង3រដូវណាក៏ដោយមានលទ្ធភាពខុសគ្នាចឹងហើយក្នុងផ្ទះរបស់គេហ្នឹងគេមិនដែលទទួលបាក់ទៀនបាយដាំដោយភ្លើងអស់យើងទេគឺមិនដែលស្គាល់ថាអស់នោះយ៉ាងម៉េចផងគ្មានទេក្នុងផ្ទះជនបកថៃហ្នឹងជនបកថៃលោកមានណាស់ផ្ទះហ្នឹងមានកៅមនីមួយកៅមនីនឹងអាចចេញចំហាយឲ្យទៅជាភ្លើងសម្រាប់ចម្អិនអាហារក៏បានទៅជាភ្លើងបំភ្លឺដែលយើងហៅថាអភិសេនីដូចនោះក៏បានគ្មានអិចពេងកាគ្មានអិចចំណុកគ្មានអិចអីទាំងអស់គឺកៅភ្លឺប្រងវាឲ្យយប់ភ្លឺទៅថ្ងៃវាបាត់ពលឺធម្មតារបស់វាទៅវាសម្បានណាស់ក្នុងផ្ទះជាបទស័យថៃការដែលប្រមាថទុំពិសាទៅលោកច័ន្ទប្រគុតនៅឡើយឪពុកប្របាទជាស្ត្រីនឹងទៅទៅកាន់ផ្ទះមហាសែថីគឺទៅកាន់ផ្ទះទូដឹកនឹងគ្រាន់តែឈ្លៀបក្បាលឈ្លៀបប្រទេសរបស់ប្របាទទុំពិសាព្រោះជាជាតិឥណ្ឌាគឺជួតទាំងស្ដេចទាំងរាជចឹងប៉ុន្តែជាស្ដេចគឺជួតដោយឈ្លៀបយ៉ាងល្អគឺពុទ្ធទាំងពលជាដើមទៅតែហើយប្របាទទុំពិសាប្រចៅក្រុងរាជគឺដែលជាស្ដេចខំសម្បានដូចជាអាជីពស្ត្រីកូនព្រះអង្គចឹងដែរទៅកាន់ផ្ទះទៅថៃទៅដល់គ្រាន់តែឡើងទៅលើកណ្ដាលកៅរបស់គេដូចជាវាចង់ដូចកញ្ចក់អញ្ចឹងឡើងទៅប្រមាណទុំពិសាថៃគាត់លឹកចុះតាមវិញស្គាល់ខ្ញុំត្រីគេដែលនៅអត់មកវាគឺក្រាបទូដំណើរតំណងបាត់គ្រប់ហើយពេលដែលចូលទៅដល់ចិត្តកណ្ដាលឡើងទៅលើប្រសាទខ្ញុំត្រីរបស់ទូតកសែថៃនឹងម្នាក់ល្អប្រៃលើល្អនោះវិទៅសាហាវប្រពន្ធទូដឹកមកដែរក៏បាទទុនវិសាច្រឡំស្មានទៅប្រពន្ធរបស់ទូដឹកមកទទួលលោកសំគួរលើកបោះបានគឺថាទៅខ្ញុំត្រីទេតាំងទាំងធ្លាក់ខ្លោមហ្មងវាល្អពេកល្អខុសពីស្ត្រីយើងធម្មតានឹកស្គាល់ដល់ខ្ញុំត្រីទេល្អប៉ុណ្ណោះចំណងដល់ប្រពន្ធគេតើនឹងល្អយ៉ាងណាទៅទៀតបាទទ្រង់យាងទៅទៅដល់ខាងលើផ្ទះជាបកសែថៃហ្នឹងពេលនោះជាបកសែថៃហៅប្រពន្ធរបស់គាត់គឺស្ត្រីកៅដែលហៅថាស្រីរតបាលីហៅថាស្ត្រីរតនៈប្រែថាស្រីកៅដល់ហៅប្រពន្ធមកប្រពន្ធជាបកសែថៃមកដល់ថ្វាយបង្គំប្រមាស្តាប់ហើយគ្រាន់តែអង្គុយថ្វាយបង្គំតែមកទៅប៉ុណ្ណឹងទៅជាចេញទឹកភ្នែកអូអៀបំពេញបាទគុំវិសាឆ្លើយសួរថាអីទៅលោកគឺដឹកហេតុអីបានជាមកប្រពន្ធរបស់អ្នកឯងជាហូរទឹកភ្នែកទៅចិត្តដោយសារខ្ញុំមកលេងផ្ទះអ្នកឯងឬក៏អត់អន់ចិត្តអ្វីក្នុងរឿងដែលខ្ញុំមកនេះទេគឺដឹកកសែថៃក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសតាមតែប្រផាសត្វទ្រង់ប្រាប់រាជទានទោសលាក់បាំងអ្វីភរិយារបស់ទូលបង្គំមិនដែលគុំក្លិនមនុស្សធម្មតាទេក្រៅតែពីខ្ញុំព្រះអង្គចេញគ្មានបុគ្គលណាពីបរិសណាក្រៅតែពីខ្ញុំត្រីរបស់ខ្ញុំព្រះអង្គនៅខ្ញុំក្នុងផ្ទះរបស់ខ្ញុំព្រះអង្គចេញភរិយារបស់ខ្ញុំព្រះអង្គមិនដែលគុំក្លិនមនុស្សក្រៅពីក្នុងផ្ទះទេដែលព្រះអង្គដាច់យាងមកក្លិនរបស់ព្រះអង្គបានបក់ចូលទៅក្នុងនេត្រារបស់ស្ត្រីកាយជាភរិយារបស់ខ្ញុំព្រះអង្គបណ្ដាលឲ្យចេញទៅជាទឹកផ្លែទៅមើលអស់លោកសប្បុរសគាត់មើលតើហេតុស្ដេចម្ចាស់ជីវិតលើត្បូងដោយសម្បាសុំវិសាលមានជាមនុស្សមាននៅជាប្រាប់សម្បត្តិកំណត់ប្រាប់ទាំងអស់នោះវាលិចទៅក្នុងដីឯងមិនចាំបាច់ណាទៅយកបានទៅបីតែមានសិនកញ្ចក់គឺមិនបានទៅទៅចោះព្រោះម្ចាស់គឺថាមិនអោយយើងទៅយកមិនបានទេវាលិចបាត់ទៅក្នុងដីទៅសម្បត្តិទៅជាកំណត់ប្រាប់របស់អ្នក ក្រោយទៀតទៅអ្នកណាដែលមានវាសនាទៅយកបានរឿងដែលពូលមកខ្លីប៉ុណ្ណឹងគ្រាន់តែជាឧទាហរណ៍គឺកើតមកមានសភាពថាទេអញ្ចឹងនឹងអាត្មាយកមកសម្ដែងជូនដើម្បីឲ្យបានទៅជាប្រតិធម៌ដែលសម្រាប់យើងយកមកពិចារណាទៅតាមហេតុផលរបស់ពុទ្ធម្ចាស់ព្រះអង្គបានទ្រង់តាត់ស្ដីថាមនាលសុភនិនុកមកចម្រើនគ្មានអីធំជាងកម្មទេកម្មនឹងហើយដែលជាម្ចាស់សម្រាប់វាចំណែកសម្រាប់បែងចែកនៃសេចក្តីសុខផងសម្រាប់បែងចែកនៃសេចក្តីសុខផងឲ្យដល់កតតាមអំពើដែលខ្លួនបានធ្វើបានជាថាគួរបរិយាលៀបរាប់ក្នុងពុទ្ធភាសិតមកដល់ទៅអើយវាមានហើយគឺដំណើរកម្មនៃសារពជាព្រោះកម្មនេះយើងស្ដាប់បានស្ដាប់បានដឹងបានលឺមកហើយកម្មៈនឹងគឺប្រែតកាងារដែរប្រែតកាងារមកតែចិត្តព្រោះកាយជាអ្នកធ្វើព្រោះវិចាជាអ្នកធ្វើព្រោះចិត្តជាអ្នកធ្វើដល់កាយវិចាចិត្តជាអ្នកធ្វើអំពើគឺផលដែលកើតមកពីការធ្វើដោយកាយដោយវិចាដោយចិត្តនេះវាអត់បាត់ទៅណាទេវាមិនកាត់តនទៅណាទេវាបានបណ្ដាលមកជាផលរងចាំកាលនឹងផ្ដល់ឲ្យអ្នកធ្វើនឹងវិញបានជាពុទ្ធនឹងទ្រង់ត្រាយព្រាវរកមិនឃើញទេព្រះអង្គទ្រង់សម្ដែងហើយសម្ដែងទៀតថាមនាលភិក្ខុទាំងឡាយថាពុទ្ធនឹងរកមិនឃើញថាអីក្រៅពីកម្មនឹងទេដែលសម្រាប់វាចំណែកឬវាតម្លៃឲ្យកាត់ខ្ពស់ឬទាបល្អឬអាក្រក់ហើយនេះតក៏បីប្រព្រឹត្តធ្វើអំពើកម្មនឹងកម្មនឹងអាចបានឲ្យអ្នកធ្វើនឹងវិញបានជាប្រពុតនឹងទ្រង់ត្រាយព្រាវរកមិនឃើញទេព្រះអង្គទ្រង់សម្ដែងហើយសម្ដែងទៀតថាមានភិក្ខុទាំងឡាយថាពុទ្ធនឹងរកមិនឃើញថាអីក្រៅពីកម្មនឹងទេដែលសម្រាប់វាចំណែកឬវាតម្លៃឲ្យកាត់ខ្ពស់ឬទាបល្អឬអាក្រក់ហើយនេះតក៏បីប្រព្រឹត្តធ្វើអំពើកម្មនឹងកម្មនឹងអាចបានទៅជាញាតិខ្លួនខ្លះបានទៅជាថៃជាងយើងសម្ដានរបស់ខ្លួនខ្លះបានទៅជារបស់សម្រាប់អាងឬជាគ្រឿងទីពឹងដែលឲ្យប្រតិករណាកម្មប្រតិករណានោះកម្មនឹងក៏បានទៅជាគ្រឿងអាងជាគ្រឿងទីពឹងរបស់ខ្លួនខ្លះតែនេះមានតែកម្មទេដែលសម្រាប់ធ្វើសត្វឲ្យល្អអាក្រក់ព្រោះទៀតមានអាយុវែងមានអាយុខ្លីហើយកម្មនេះជាប់ទាក់ទងនឹងការងារដូច្នេះការងារគឺកិច្ចការដែលយើងត្រូវធ្វើទាំងអស់គ្នាអបមាថាអស់លោកអ្នកជាពុទ្ធបរិស័ទហើយយើងហើយបានបានទៅខាត់ណាខាត់មកនៅលើដីក្រោមនេះមានមន្ទិលទីព្រឹកទីគូទីផ្ទះសម្បែងដែលតាំងនៅជាលំនៅឋានតអស់ទាំងនេះសម្ភារៈអស់ទាំងនេះដែលយើងខំប្រឹងប្រែងស្វែងរកជាប្រាក់ជាសម្បត្តិជាលុយជាកាក់ជាប្រាក់តាំងយកមកបែងចែកជាចំណែកធ្វើជាគ្រឿងឧបត្ថម្ភគ្រឿងការពារមានគេហដ្ឋានជាដើមដើម្បីអីថាការធ្វើអស់ទាំងនេះមិនមែនដើម្បីយើងទេណាមិនមែនដើម្បីធ្វើដោយឥតប្រយោជន៍ដោយឥតមានសង្ឃឹមទេណាគឺធ្វើឡើងដើម្បីជាចម្រោកដើម្បីជាទីក្រោកអាស្រ័យការក្រោកអាស្រ័យនោះដើម្បីអីថាដើម្បីឲ្យបានសេចក្តីសុខអញ្ចឹងបានជាក្នុងផ្លូវធម៌ក្តីក្នុងផ្លូវលោកក្តីមានហេតុមានបច្ច័យជាក់ជាក់ចូលគ្នាមិនមែនថាធម៌អភិសេកលោកទេប្រធមគឺសម្ដែងអំពីលោកគឺសម្ដែងអំពីមនុស្សលោកសម្ដែងអំពីកិរិយាប្រព្រឹត្តរបស់មនុស្សលោកសម្ដែងអំពីអំពើពីការងារដែលមនុស្សលោកធ្វើនឹងហើយគឺជាប្រធមគ្រាន់តែឃើញតែប៉ុណ្ណោះឃើញថាប្រធមសម្ដែងមានសភាពទៀតសម្ដែងពុទ្ធនៅពុទ្ធិសាស្ត្រក្នុងសម្ដែងអញ្ចឹងថាខ្លាយក្នុងខ្លាយទៀតបានដល់សភាពថាដែលងាយងាយគឺនិយាយអំពីហេតុបច្ច័យនេះនេះថាបណ្ដាសម្ដែងអំពីសភាពថាជ្រៅជ្រះបន្តិចទៅដូចជាដល់ទៅស្នាក់សមាធិអញ្ចឹងទៅដែលថាពុទ្ធសម្ដែងដល់ស្នាក់បញ្ញាទៅទៅតែប៉ុន្តែថានៅជាសភាពសម្ដែងតែអំពីបណ្ដាលោកនឹងបណ្ដាឥឡូវយើងជាបេក្ខជនយើងរស់នៅក្នុងលោកសប្តាហ៍នេះយើងចង់បានណាសេចក្តីសុខយើងដឹងដែរមិនមែនថាមិនដឹងទេដឹងថាសេចក្តីសុខនឹងកើតមកពីមានស្រាប់សេចក្តីសុខនឹងកើតមកពីមានសុខភាពបរិបូរណ៍គឺមានរាងកាយ គឺមិនប្រងធ្វើនៅហេតុដើមរបស់វាឲ្យមានទេយើងប្រកាសជាមិនបានសេចក្តីសុខដោយដំណងទេបានជាអាត្មាថាកុំឲ្យភ្លេចពាក្យបរមបុរាណពីព្រោះបុរាណបានបដៅជាទំនៀមទម្លាប់ខ្លះជាពាក្យជាបដៅងាយងាយហើយជាមានសេចក្តីត្រូវមកដែលយើងមិនបានគិតស្មានតែរកកំផែងទេប៉ុន្តែដល់ពិចារណាឲ្យជ្រៅជ្រះទៅជាពាក្យមានតម្លៃហើយពាក្យនេះប្រកបដោយន័យជាពាក្យគឺថាបើចង់ឆ្ងាញ់ឲ្យរមលក់បើចង់ចំណុកឲ្យលុយតិចតិចណាស់រឿងហ្នឹងពាក្យថាចង់ឆ្ងាញ់ឲ្យរមលក់ចង់ចំណុកឲ្យលុយតិចគឺច្បាស់ណាស់យើងចង់ទទួលទានមកដល់ឆ្ងាញ់ប៉ុន្តែបើមានតែប្រហិតឲ្យទឹកត្រីយកលក់ដៃធ្វើពីកោឲ្យយកដៃធ្វើលក់ឆ្ងាញ់ណាស់ទៅអីមើលទៅហ៎អាបានប្រហិតឲ្យទឹកគ្រឿងមួយចានណាហើយតើខ្វះលក់យកឲ្យចង្អុលដៃលាយដៃកញ្ចក់តាមទៀតឲ្យជាលក់ផ្លុកអើឲ្យចង្អុលដៃលាយផ្លុកទៅក្នុងមាត់មើលទៅជក់មើលទៅជក់ដូចក្មេងដៃហ្នឹងណាយ៉ាអាហ្នឹងគេថាបុរាណចង់ខ្លាញ់ថារមលក់មិនមែនថាឲ្យយកលក់ចង្អុលដៃទេតែឲ្យយល់ពាក្យហ្នឹងល្អណាស់ហើយវាន័យត្រូវថាអនុលក់គឺវត្ថុដែលកើតមកពីរុក្ខជាតិដូចជាស្លឹកឈើមានស្លឹករ៉ាស្កីស្លឹកខាត់ណាជីអីជាដើមចឹងទៅអាហ្នឹងជាលក់ដែលជាឈើផ្លែដូចជាស្រះដូចជាម្ទេសឬដូចជាឃ្លោកកន្លែងអីចឹងទៅប្រសាក់ជាដើមអីចឹងទៅពេលហ្នឹងហើយដែលកើតមកជាលក់ជំនួសអាចង្អុលដៃដែលមកចែកឲ្យនោះយ៉ាបើចង់ឆ្ងាញ់ឲ្យជាយើងចង្អុលដៃឲ្យខំរលក់តាមលក់ហ្នឹងយើងអង្គុយនឹកក្នុងសម្រងមើលទៅថាអញចង់ពីកសក់មើលកសក់ឲ្យឡើងពីឋានសួគ៌ហ្នឹងហើយដើមឡើងពីឋានសួគ៌មកចូលមាត់អញមើលកសក់បាទថាដូចបានព្រះម្ចាស់ទេវតាអរតាក្បាលទៅឲ្យជួយដល់បានម្ចាស់ឲ្យចំណិតឲ្យចាក់មកជើងយើងបើបានម្ចាស់តែមកចំណិតចូលមកឲ្យចាក់មកជើងដល់មិនណាំប៉ុណ្ណឹងដែរតានៅតែនោះរកកំផែងនៅយ៉ាងមិនពិបាកអីចុះមិនពិបាកយល់ទេគឺគាត់បុរាណដែលថាមកនោះមិនខុសពីថាពុទ្ធទេត្រូវណាស់ពីព្រោះគឺថាភពជាបណាការវត្ថុផ្សេងផ្សេងកើតមកពីការងារនោះកើតមកពីយើងធ្វើតាមនឹងវាបែងឲ្យយើងនឹងថាយើងខ្ជិលដាំសក្តីជីវាអត់ផ្លែខ្ជិលដាំជីវាអត់ព្រោះខ្ជិលដាំលក់វាអត់ប្រាក់ប្រាំទៅទៅគឺតតគ្នាដូចចឹងគឺថាលុបចង្អុលដៃហ្នឹងទៅល្មមហើយនឹងដល់ពេញចិត្តដល់នឹងការលុបចង្អុលដៃដីមកវាលមកត្រាញ់ហ្នឹងទុកទៅទុកគ្រាន់ឲ្យគោឲ្យដាក់ឲ្យក្មេងរត់លេងអញ្ចឹងទៅហើយតាទាំងអស់គ្នានឹងបើមកពីធ្វើការមានហាត់បន្តិចបន្តួចទៅតែប្អូនទៅគឺថាអញអស់កម្លាំងពីស្រីហ្នឹងធ្វើធ្វើអីប៉ុន្តែបើគ្នាក៏មកទៅហើយដល់ប្រកបដៃទៅហើយទៅខ្លាចគូក្រក្រែងមកឡើយហើយលេងទៅទៅវិញអាដីនៅក្បែរផ្ទះដូចជាទឹកខាងល្មងផ្ទះមានតមកកណោក៏គោកបយ៉ាងហើយនោះទៅ4ម៉ាត់4ជ្រុង3 4ម៉ាត់4ជ្រុងដែរដីនឹងទុកទៅអីមិនក៏មិនដាំសេចក្តីមកគុំទៅមិនក៏មិនដាំស៊ីមកដើមទៅមិនក៏មិនដាំស្អីទៅជួយទៅដោយដែលយើងចង់ខ្លាញ់នៅខាងហ្នឹងថាបើមិនជាយើងធ្វើងាយណាស់មានពិបាកអីដល់តែតែប៉ុន្តែមកពីយើងថាអាងក៏ខ្លះក៏ពីនោះពីនោះតាមទីមកអាក្បួនធំនឹងក្បួនកំជិលយកទៅបិទចោលអស់ទៅធ្វើអីចោលតាំងពីថ្ងៃហ្នឹងទៅកំរវល់តាមអីក្បួនចឹងចឹងនេះបោះចោលទៅអំនាំគ្នាអប់រំឡើងគឺថាកំពុងតើត្រូវដែលធ្វើការដែលខំយកកម្លាំងទៅធ្វើវាហាថ្ងៃហាត់ស្វាលោកនឹងចង់រកជួដាក់គូលីតែរែកគុណពូជានឹងបានខ្លះមិនបានខ្លះយកមករវល់តែនឹងដូររវល់តែនឹងដាំនឹងច្រើនពេកតាវាតពីណាមកម្ល៉េះហើយទៅប្អូនប្រាប់ទេឆ្នាំនេះអត់បានអ្វីតែមិនដឹងហេតុអត់នឹងមកពីណាអត់តែជឿខ្លួននឹងគ្នាគូអាលីចេញមកតាក់មកតាក់មកតាក់មកកឡោមកតាំងមកក្នុងមកតងនឹងមិនដឹងជាប្រមាណទឹកទេមួយថ្ងៃមួយថ្ងៃនឹង7គូឆ្នាំបាយជុំនេះអារឿងដោអីហ្នឹងមិនដឹងយ៉ាងអីទេមិនក៏បានទីចឹងថាបានជាដោមិនបានមកបានត្រូវតែដោចឹងបានជាថាត្រូវតែដោពីព្រោះគ្មានសម្ភារៈដែលមាននៅក្នុងផ្ទះមិនដោដែរពូជលត់ត្រីពួកគ្មានមាត់លត់ទទួលទានឲ្យអត់អីមិនកើតអារឿងត្រីណាគឺមិនខុសទេព្រោះមនុស្សយើងរស់មកពីនេះបានជាក្នុងពុទ្ធកាលលោកមិនបដិការណាព្រះអង្គសម្ដែងថែមទៀតថាបដិតាអាពុទ្ធតាមនុស្សយើងនេះមនុស្សឬសត្វដែលអំពីជាអាហារទោះបីជាត្រូវអាសម្ដែងលងកកដាក់ឬខ្មៅក្តីគឺសត្វទៅត្រូវ មានជីស្លឹកគ្រៃមកទៅគឺថាទុកចំណាយការដូរការទិញនឹងបានយ៉ាងច្រើននេះហើយដែលជាមូលដ្ឋាននាំឲ្យបានទឹកពីឥឡូវហ្នឹងទៅទឹកពីមនុស្សទៅលោកគ្មានប្រាប់ទៅមូលដ្ឋានណាតែគ្មានទីតាំងទៅពីឥឡូវទៅហើយបានអីយកទៅដូរឋានសួគ៌ឋាននិព្វានពីព្រោះឋានសួគ៌ឋាននិព្វានដូរបានមកពីប្រាប់ទេណាសំខាន់នេះគឺថាតែគ្មានទ្រព្យសម្បត្តិចំណងជាដូរយកឋានសួគ៌មកនេះសូមសង្ឃឹមឋានសួគ៌ឲ្យគាត់ហើយឋានសួគ៌នោះបានមកពីភពទ្រព្យដែលយើងរកក្នុងបច្ចុប្បន្ននោះគឺថាធ្វើទៀនគឺយើងមានរបស់សម្រាប់ឲ្យតែប៉ុន្តែបើយើងគ្មានរបស់សម្រាប់ឲ្យតើយើងបានអីធ្វើទៀនបើយើងមិនបានធ្វើទៀនតើយើងធ្វើមិនអស់ពីក្តីកំណឹងបើយើងមិនអស់ពីក្តីកំណឹងតើឋានសួគ៌និព្វាននឹងបានមកពីណាហើយនឹងបានវាថាអាការដែលត្រូវឲ្យមានបានកាន់តែច្រើនឡើងច្រើនឡើងគឺជាមធ្យោបាយសម្រាប់យើងដូរយកឋានសួគ៌ឋាននិព្វាននោះទៅមិនមែនសម្រាប់ទៅទទួលទានរបស់យើងតែប៉ុណ្្នឹងទេហើយនឹងបានជាអាត្មាសូមរំលឹកនឹងទៅចាស់គឺថាគឺថាក្នុងវេលានេះដើម្បីជាការអប់រំតាមផ្លូវធម៌តានិងតាមរបៀបលោកយើងប្រាប់ដែរកុំឲ្យយើងភ្លេចណាអ្នកម្នាក់នឹងតើចេះគិតទៅលៃលោកភាពរកដីធ្លីក្បែរផ្ទះក្បែរអីនឹងធ្វើជាថ្មដំណាំដាំដុះនឹងរសាបន្តិចម្នាក់បន្តិចម្នាក់ម្ដុំម្ដុំឲ្យគិតនេះទៅកុំឲ្យភូមិវាខ្លីតាំងពីលិចទៅកាត់ពីជើងវាដងគ្រប់តែភូមិទៅចឹងមិនមែនយើងសម្រាប់ភូមិអាជាងមួយទេគឺថាគោកនឹងក៏ដោយគុំក្រៅក៏ដោយគុំពុតនឹងក៏ដោយគឺថាមនុស្សមិនទៅមានចំណុចដល់ហើយទីចោលទៅទៅបើខុសក៏ដោយព្រៃព្រៃក៏ដោយចាក់ទុំនឹងតាគ្នារៀនរៀនតាំងរៀនតាំងពូជគឺការមានបាននឹងឡើងវិញកុំឲ្យទៅជាពូជព្រៃក្រមយូរពេកណាអត់ទេតែជាដើមរបស់ពុទ្ធដែលទ្រង់សម្ដែងគឺនោះជាទីនឹងហើយធ្វើបានអត់ទេតែតែធ្វើគ្រាន់ដូចជាមានគ្រឿងផ្សំជាមនុស្សប៉ុន្តែបើសភាពនៃការមិនស្អាតពីក្រៅដូចជាត្រូវអាស្រ័យដោយអាកាសខ្លះដោយសផលរីពីផែនដីខ្លះដោយរុក្ខជាតិជាមនុស្សផ្សេងខ្លះមិនបានជាឱកាសឲ្យយើងស្រស់សម្ងំពួនអាស្រ័យដូចចាស់សម្បែងនឹងបានស្អាតស្អំសមរម្យតាមសភាពតូចធំទេគឺនឹងមិនខ្វះទេមកដល់ខ្លួនដល់គឺដូចចាំវាមកឲ្យតែមានឱកាសស្មោកគ្រោកមិនទៅស្អាតស្អំនឹងច្រើនអាឈឺកាត់ហ្នឹងមកច្រើនណាស់ហើយឈឺច្រើននោះគឺតាំងពីរញរញីជ្រឿប្រឹងឈឺក្បាលអត់កម្លាំងរហូតដល់ជាដើមទៅអាហ្នឹងមកពីអីអាហ្នឹងមកដឹងតាមក្បួនសុខភាពបច្ចុប្បន្នដែលគេតែងតែនិយាយពីបដៅយើងទៅគឺថាមិនទៅខុសទេពីព្រោះអ្នកវិទ្យាសាស្ត្រដែលពីរកសេចក្តីពិតខ្លះសម្រាប់រក្សាថែទាំជីវិតមនុស្សឬកាយមនុស្សគឺរកទៅត្រូវនឹងទ្រឹស្ដីគឺត្រូវនឹងគោលគំនិតរបស់ព្រះពុទ្ធម្ចាស់យើងទាំងអស់គ្មានរត់រួចពីគោលពុទ្ធសាសនាទេព្រះពុទ្ធជាម្ចាស់ព្រះអង្គមានប្របញ្ញមានយាងវៃណាស់គឺឆ្លាតណាស់ពុនប្រកបណាស់ក៏ដល់សេចក្តីសុខតាំងពីគ្រឿងគ្រឿងរហូតដល់សេចក្តីសុខល្អិតសុខធំនៅខាងទៅទៀតហើយព្រះអង្គបានត្រៀមប្រដៅពុទ្ធបរិស័ទយើងទៅឲ្យអស្ចាសម្អាតផ្ទះសម្បែងទីលំនៅរូបរាងកាយសម្លៀកបំពាក់ឲ្យបានតាមព្រះអង្គបានទៅដាក់ចូលថែមទៀតមិនមែនគ្រាន់តែបដៅថាអញ្ចឹងទេគឺដូចជាក្នុងវិន័យបានបដៅដល់ភិក្ខុសង្ឃទៀតថាភិក្ខុសង្ឃណាជ្រើសអោបស្លៀកពាក់ត្បង់ទីបោឲ្យស្អីស្អីស្អាតមិនស្មោកមិនគក់មិនចលក់មិនលៀងទេត្រូវបានប្រកាសដាក់ទុកស្រេចទេប្រពុតមិនមែនជាបុគ្គលមិនឆ្លាតមិនយាងវៃមិនស្គាល់ពីដីទុកដែលកើតមកពីសុខភាពនោះណាគឺដាក់ទោសឲ្យស្រេចបណ្ណាខ្ជិលមិនស្មោកស្រះមិនសម្អាតមិនស្មោកមិនគក់មិនចលក់លៀងទីលំនៅឋានឬសម្លៀកបំពាក់ឲ្យបានស្អាតមកទេឲ្យត្រូវទោសស្រេចពីផ្លូវអាបត្តិអប្រយពីអាបត្តិប្រកបឯនោះយល់បានគឺថាហើយក៏ចំណែកខាងបកយើងវិញថាអត់មានអាបត្តិទេក៏ប៉ុន្តែវាមានរោគទីកាត់នឹងថែមទៀតណាហើយពិខុសង្ឃគឺថាមានទាំងអាបត្តិផងបើប៉ុណ្ណាជាត្រូវរោគបណ្ដាលមកពីការមិនស្អាតនឹងវាមានអាចទៅជាឈឺកាត់អាទៀតហើយនេះបើពិចារណាទៅតាមពុទ្ធសាសនាឃើញថាពុទ្ធសម្ដែងល្អិតណាស់រឿងរឿងអនាម័យនេះក្បួនអនាម័យពីការស្អាតនេះមិនមែនពុទ្ធមិនសម្ដែងទេសម្ដែងល្អិតណាស់នៅក្នុងវិស័យយ៉ាងគ្រូពេទ្យនេះគឺថាមានការបញ្ញត្តិមិនទាន់ល្អិតដល់ពុទ្ធម្ចាស់យើងថាប៉ុន្តែអាត្មា សូមរៀបរាប់ថាដើម្បីឲ្យមានសុខភាពក្នុងការអាស្រ័យដោយបរិខាខាងក្រៅតើយើងត្រូវធ្វើម៉េចថាជាដំបូងសូមអស់លោកអ្នកពិចារណាថារូបរាងកាយរបស់យើងយើងស្រឡាញ់ណាស់ម្នាក់ម្នាក់នោះគ្មាននរណាស្អប់រូបឯងគ្មាននរណាស្អប់កាយឯងទេរហូតដល់ទៅការពារកុំឲ្យពីបៀតបៀនថែមទៀតការបៀតបៀនពីអ្នកដទៃនោះមិនចាំបាច់ទៅវាយដល់ដំបងទេណាគ្រាន់តែគេនិយាយថាអ្នកនេះវៃអាក្រក់ណាស់កើតប្រែងទៅដៃអីទិញតបីខ្លួនឯងកើតប្រែងទៅដៃកើតលងកើតស្អីណាសម័យពកឥឡូវទៅគឺថាតបៃបានផងណាលេងចេះទៅទៀតអានឹងកើតមានប្រយោជន៍ហើយគាត់ថាហើយកើតប្រែងទៅអីខំនិយាយទៀតបែបណាយើងក៏ត្រូវតម្រែតម្រង់សម្លៀកបំពាក់របស់យើងសង្វេទៅតាមសេចក្តីត្រូវការគឺខ្លះខ្លះទៅគឺថាឲ្យមានការស្អាតស្អំស្អាតបាតទៅវត្តទៅវាទៅកម្មទីប្រជុំកំលេងអាករងលយកាយកំលេងអាកម្មាស្លៀកទៅលៃអត់លាក់កាយខ្លួនទៅទ្រេដូចខ្នងវៃទៅវៃទី3លើកទៅនឹងក៏បង្ហាញរឿងរៃឆ្អឹងទៅនេះរត់មិនឈ្នះបើទៅដៃវិញមើលតែពួរជ្រៃហ្នឹងបើយ៉ាងហ្នឹងល្អពីអីល្អពីកណាមកសំគួរពីកណាមកបើបើបែបអញ្ចឹងអញ្ចឹងនេះបានថាដែលគេថាឲ្យទីកណៃខ្លះនេះគឺថាមិនមែនឲ្យយើងចេះតែលៀបប្រេងលៀបមកទៅទឹកទឹកមើលកញ្ចក់ក្នុងមុខរាល់តែម៉ោងរាល់ពេលធ្វើការមិនមែនចឹងទេគឺថាការងារដែលត្រូវធ្វើប្រកបឲ្យស្រីឲ្យស្អីជាកិច្ចការដែលយើងត្រូវជឿជាក់ចំពោះឲ្យឲ្យស្អីបែបណាស្លៀកអានឹងទៅក៏ប៉ុន្តែបើកាលណាចូលមកកម្មទីប្រជុំដូចចឹងអាដូចថាមកធនមកទៀនចឹងទឹកតែងខ្លួនឲ្យបានស្អាតបាតសមរម្យមកសម្លៀកបំពាក់ណាដែលជាសម្លៀកបំពាក់ជំនុំគេហៅថាចូលជំនុំយើងស្លៀកពាក់សម្លៀកបំពាក់ជំនុំចូលជំនុំនឹងមកកុំមកអាណយមើលតែអាជ័យនោះកើតទេអើមកអាណយវាជ័យកើតទេជួយដល់មកហើយបានថាយើងតើអប់រំអានោះគឺថាកើតមកពីអប់រំមិនមែនថានៅត្រូវតែធ្វើយ៉ាងនេះយ៉ាងនោះឬត្រូវតែធ្វើចឹងនេះគឺថាបើយើងឃើញថាវាមិនសមតាមកាលៈទេសៈយើងអប់រំគ្នាឡើងគឺថាប្រាប់ឡើងគ្នាឡើងឲ្យដឹងទូទៅចឹងថាឥឡូវយើងទៅមុនឥឡូវយើងទៅការទៅរបៀបក្នុងពិធីការកូនចៅទេឥឡូវយើងទៅក្នុងពិធីអីថាបុណ្យទានបាបអត់អីណាក្តីបុណ្យវត្តបុណ្យភូមិស្រុកក្តីយើងត្រូវការធ្វើតែមុនទៅចូលកម្មទីប្រជុំសូមឲ្យមានរបៀបបំពាក់ឲ្យបានស្អាតស្អំទៅយើងមានអីដែលជាការស្អាតបាតខុសពីរបៀបបំពាក់ធម្មតាគឺស្លៀកពាក់ទៅកុំទៅខ្លួនទៅទេអាណកុកម្ដងមួយទេអានោះតើឲ្យយល់ថាអញ្ចឹងការនេះមួយយ៉ាងមួយយ៉ាងទៀតអាសុខភាពនឹងកើតមកពីជំនឿបំពាក់ស្អាតបាតល្អហ្នឹងមួយយ៉ាងទៅដែរមួយយ៉ាងទៀតគឺថាកើតមកពីការចេះសម្អាតទីលំនៅសម្អាតទីលំនៅនោះទីលំនៅណាថាផ្ទះសម្បែងយើងនឹងផ្ទះសម្បែងយើងនឹងយើងជាអ្នកក្រមែនហើយយើងគ្មានទឹកគ្មានទូគ្មានកៅអីគ្មានតាគ្មានក្រែល្អដូចគេអ្នកមានទ្រព្យសម្បត្តិទេយើងគ្មានទេតាមធម្មតាយើងអ្នកក្រអ្នកចង្ការមានលែងតែលោកអ្នកមានទ្រព្យធនធានច្រើនបានគេអាចមានសម្ភារៈបរិខាទឹកទូតាំងកៅអីពីណាហូរហើយទៅតែសម្រាប់យើងដែលគ្មានអ្វីសោះបើទោះបីយើងគ្មានក៏ដោយឲ្យតែចេះរៀបចំឲ្យបានបានល្អគួរសមដល់ការមើលដែរឲ្យបានសេចក្តីសុខកើតមកពីល្អទៀតមកពីចេះរៀបចំផ្ទះសម្បែងនឹងកុំលេងតែសិលក្បិលមើលតែធំជូកងាប់ហើយខ្លាចហើយមិននឹងទៅណាមកណាទេលោកអើយខ្នងមិននៅមាត់កដាអាកឡោកកង្ខែកអាកឡោកកង្ខែកមាត់នឹងមិននៅមាត់កដានៅក្រោមផ្ទះដល់ទៅទឹកពយាអាកឡោកនៅដីនឹងប្រឡាក់ស្ដិតឲ្យតែម៉ាំប៉ោទៅតែដីយកឲ្យក្នុងពីងស្លឹកអត់ស្អួកណាលេងញ៉ាំទៅវិញដល់មើលដល់ចឹងតាស្អាតពីណាមកបើចឹងវាຕົកពីណាមកបើមិនដឹងហ្នឹងអាដល់ទៅទៅតំដែរចឹងជំនួសប្រហិតជំនួសអំបិលដែរចឹងដាក់ដីតំដែរបានធន់បន្តិចហើយលើផ្ទះគឺថាលើផ្ទះឲ្យរៀបរយល្អត្រឹមត្រូវគឺថាអាស្រ័យមេផ្ទះគឺថាស្ត្រីគឺទុកថាជាមនុស្សមេផ្ទះជាមនុស្សដែលចេះកម្មវិធីលើផ្ទះលើផ្ទះហ្នឹងគឺក្រៅពីស្ត្រីមិនងាយធ្វើការទេហើយនេះបរិបមិនមែនជាអ្នកជារៈត្រូវរៀបចំលើផ្ទះទេតែនេះយើងជាស្ត្រីជាឧបាសិកាដែលជាអ្នកចេះតតែងលម្អផ្ទះ គួរតែបីចេះចាត់ពិធីទុកដាក់របស់លោកផ្ទះហ្នឹងកុំឲ្យយើងតាយដូចជាមិញហ្នឹងគឺថាត្រឡោកអាកឆោតមាត់ហ្នឹងមិននៅមាត់កណ្ដាលបង្ហាញខ្លួនល្អមើលទេរបស់អីដែលមានជាផ្លត្រង់មានជាចានកដាលមានជាជើងស្រាប់មានជាជើងពៀនឬអ្វីដែលយើងប្រើប្រាស់ដែលជាលោហៈធាតុដូចស្វាលោកហិនជាដើមចេះសម្អាតគឺថាដោះឲ្យបានភ្លឺស្អាតបានវិចសុទ្ធប្រមាប្រមូលទុកដាក់ឲ្យត្រឹមត្រូវរបស់នឹងបើយើងមិនត្រូវការប្រើជាពិធីការឬមានភ្ញៀវមកដាក់ទទួលគេតាមគួរទេត្រូវតែមានរបស់អ្វីរុំកុំឲ្យវាទៅសម្បុរកុំឲ្យវាខូចពណ៌វាបើជាស្គាល់ដោះឲ្យបានភ្លឺស្អាតភ្លឹងឡើងអាត្មាធ្លាប់ទៅស្រុកគេច្រើនដែរដូចជាទៅខាងនិយាយត្រង់ទៅគឺថាមិននិយាយសរសើរគេបង្អត់គេឯងទេគាត់ថាការពិតវាចឹងនៅជួរតាមទន្លេឬស្លាប់ផ្ទះនេះនៅអរិយសត្វចឹងគាត់អរិយសត្វគាត់នឹងមានរបៀបមួយយ៉ាងតើទឹកជើងត្រាប់ដែលគេដាក់របស់របរយកប្រគិនតតភ្លឺឆ្លាក់មុខបានគឺជានិច្ចគឺថាគ្មានផ្ទះណាមួយដែលមានជើងត្រាប់ខ្មៅតែទឹកមើលទៅអាចក្តីយើងណាគ្មានយ៉ាងនេះមុននឹងដាក់ការីដាក់ស្លាទៅប្រគិនលោកតាំងជើងត្រាប់គឺនោះភ្លឺយ៉ាងហ្មងមិនដឹងពីធ្វើមិនទេប៉ុន្តែថាចេះមកជួបាយមួយបានបានគាត់មិនចង់ឲ្យភ្លឺងាយឬខ្មៅស្លឹកទៅម្ដាយណាដាក់ស្ងោរទឹកកន្លះកាទៀវបងផ្លូវត្រង់វិញនិយាយពីឆ្លោះមុខដូចគង្វាយមិនចាំបាច់ទៅធ្វើករឿងកដាមអីទេដាក់ស្លឹកទៅមកមកកន្លះស្នាស្ងោអាជើងស្រាប់ជើងទៀនទៅអើហើយដល់ត្រង់មកវិញដាក់អត់បន្តិចអើតាអេរកតាអីហ្នឹងមកលាយនឹងប្រេងសាបខ្ចប់បន្តិចកោទៅនិយាយពីភ្លឺឲ្យភ្លឹងតក្តៅស្អីក្តៅទីអញ្ចឹងមកស្អាតអានេះបើនិយាយពីស្អាតរបស់ប្រើប្រាស់ទីអញ្ចឹងយើងត្រូវចេះសម្អាតឲ្យគ្រប់គ្នាកុំឲ្យខ្មាស់ទេណាព្រោះតែគេដើរលឿនទៅមុខឆ្ងាយណាស់ទៅហើយអារឿងអស់អញ្ចឹងអញ្ចឹងយើងនៅដដែលគឺថាតែមានកំណត់មានមកពីដូនពីតាប្រមាណយកអាសិលធម៌បញ្ចាស់នឹងយកមកកោតដដែលដដែលទៅយ៉ាងគឺមកវាខ្មាស់ទេបានយកថាតែចង់រំលឹកទេមិនមែននិយាយនឹងដើម្បីបង្ហាត់ទេណានិយាយនឹងចង់ឲ្យថាកែប្រែកុំរស់នៅដដែលចឹងទៀតនាំគ្នាកែតម្រង់ការរស់នៅយើងឲ្យប្រកបដោយសុភមង្គលឡើងកុំឲ្យវាទៅជាអពមង្គល ព្រះធម្ម